អស់លោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍មកកាន់សង្វៀនគុនខ្មែរ Mobile នេះគឺជាសមាជិកភាពកីឡាករនីទាំងពីរដែលត្រៀមប្រកួតប្រជែងគ្នានៅពេលបន្តិចនេះនៅលើសង្វៀនគុនខ្មែរ Mobile ត្រៀមត្រៀមប្រុងប្រៀបប្រកួតប្រដាល់គុនខ្មែរគូអ្នកលេងតតអេអាទឹកទី1 ការប្រកួតនៅលើសង្វៀនគុនខ្មែរ Mobile ទឹកទី1ចាប់ផ្ដើមតលើញល់ស្ដាប់មួយទាត់ជើងក្រោមមួយទាត់ពាក់កមួយញល់ឆ្វេងសជ័យស្ដាំចែងស្ដាំញល់ឆ្វេងញល់ឆ្វេងញល់ឆ្វេងក្នុងដៃអសូរស្ដាំញល់ស្ដាំមួយញល់ឆ្វេងចូលដល់ស្ដាំវត្តស្នែងថ្មីស្ដាំទឹកជើងក្រោមមួយរូបពងប្រចាំឆ្វេងធាក់ទល់ចែកស្ដាំធាក់ទល់រួមពងប្រចាំស្ដាំហនុមានច្រើនពពកយល់ឆ្វេងចូលសជ័យស្ដាំរួមពងប្រចាំឆ្វេងទាត់ពាក់កយល់ស្ដាំមួយតម្រេចហ្វាន់ការស្ដាំមួយ ចប់ទឹកទី1ទឹកទី2 កាប់ទូជួយមែនយល់ឆ្វេងចែកស្ដាំចែកស្ដាំយល់ឆ្វេងរឆ្វេងកាប់ជើងក្រោមច្រត់អីសីចាក់ជង្គង់ចែកស្ដាំចាក់ជង្គង់ចាក់ជង្គង់ចាក់ជង្គង់ស្ទាក់ឆាបស្ដាំចែកស្ដាំលែងរួចហើយទៅលែងរួចហើយ បង្គោលក្រហមបានយកឈ្នះបង្គោលខៀវដោយបង្គោលខៀវ